សូមជម្រាបសួរលោកគ្រូនិងបងប្អូនរួមថ្នាក់ទាំងអស់ជាទីគោរពស្រឡាញ់រាប់អានខ្ញុំមកឈ្មោះកံវិទੂមកពីខេត្តរតនគិរីថ្ងៃនេះគឺជាថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020នេះគឺជាលំហាត់ថ្នាក់ PHY 101មេរៀនទី4 នៅក្នុងលំហាត់ការតម្រូវទី1គឺជាថ្ងៃកំណត់លំហាត់ហើយការតម្រូវទី2គឺជាការតម្រូវឲ្យវាស់ទ្រព្យសម្បត្តិខ្លួនឯងដូច្នេះសិស្សអุปកសម្រាប់យកមកវាស់គឺសិស្សប្រើ clipper ហើយ clipper ដែលសិស្សប្រើនេះគឺកម្រិតគណាត់ត្រឹមសង់ទីម៉ែត្រដូច្នេះទ្រព្យសម្បត្តិដែលសិស្សយកមកវាស់នៅពេលនេះគឺទ្រព្យសម្បត្តិម៉ាក Oppo F3 plus ជីតមងនេះគឺសិស្សចាប់ដ้ามវោះកម្ពុជាឬក៏គេហៅថាបណ្ដោយអញ្ចឹងក្រោយពីវោះឃើញថា clipper គឺបង្ហាញថានេះ16 1 2 3 74សិស្សសូមបើករូបភាពបានច្បាស់ល្អ នេះគឺជា16សង់ទីម៉ែត្រ .3 ហើយអានេះជិតមក4ហើយគឺបានន័យថា16.38បើយើងមកកレមកតួលេខដែលសិស្សបានដាក់នេះគឺសិស្សបានដាក់ថា16.38សង់ទីម៉ែត្រទៅបន្តទៀតគឺសិស្សចាប់បានវោះតតឹងអញ្ចឹងនៅទៅតឹងទូរស័ព្ទនេះគឺឃើញ បាទគឺ8.7ដល់ក្បែរ1បាទអញ្ចឹង8.71អញ្ចឹងសិស្សដាក់ថា8.09ពូនៅខ្វះមកកឹកទៀតបានវាស្មើ1អញ្ចឹងសិស្សដាក់ថា8.09សង់ទីម៉ែត្រអញ្ចឹងទៅបន្តទៀតគឺចាប់បានវាស់កម្រាស់បាទចំកម្រាស់នេះគឺមកដល់ត្រឹមនេះគឺកម្រាស់វា1សង់ទីម៉ែត្រ ប៉ុន្តែអានេះក្រៅ1សង់ទីម៉ែត្រគឺបានន័យថាត្រឹមនេះគឺ0.5 0.6 0.7គឺ0.7កន្លះត្រឹមនេះគឺអឺអាចវាម្លាយថាលេខ5នេះគឺយើងប៉ាន់ស្មានថាលេខ5ព្រោះវាអត់បង្ហាញអាលេខក្រៅក្បៀសទេបាទអញ្ចឹងក្នុងនេះគឺសរុបដាក់ថា0.75សង់ទីម៉ែត្រ ដੋជ្នេះលក្ខណៈនៃការវាស់ទូរស័ព្ទ Oppo គឺបានបង្ហាញឲ្យថាកម្ពស់របស់ទូរស័ព្ទគឺមាន16.38សង់ទីម៉ែត្រហើយនឹងប្រវែងនេះតន្ទឹងនេះគឺប្រវែង8.09សង់ទីម៉ែត្រហើយនឹងកម្រាស់នេះគឺប្រវែង0.75សង់ទីម៉ែត្រហើយបើយើងក្រឡេកមើល website របស់ Oppo នេះ website របស់ Oppo ហើយនេះគឺជា smartphone F3 Plus អស់មកក្រោមគេផុតនេះគឺជាຂະຫນາດ2 ruong cha បាទ អញ្ចឹងកម្ពស់២រួងចាក់គឺគេគិតជាមីលីម៉ែត្រប៉ុន្តែដោយសារកាលីបឺរបស់សិស្សគឺគេគិតជាសង់ទីម៉ែត្រអញ្ចឹងមីលីម៉ែត្រគឺ163.63មីលីម៉ែត្របើគិតទៅជាសង់ទីម៉ែត្រគឺ16.30 63សង់ទីម៉ែត្រអញ្ចឹងបើមើលទៅគឺយើង16.38របស់គេ16.36 ហើយប្របៃខ្ទង់គឺ363សង់ទីម៉ែត្រចំណាយឯប្រវែងតត់តឹងគឺរបស់សិស្សគឺ8.09សង់ទីម៉ែត្រចំណាយឯរបស់របស់រោងចក្រគឺ8.08សង់ទីម៉ែត្ររីឯកម្រាស់សិស្សផ្ដាល់គឺឃើញ0.75សង់ទីម៉ែត្ររបស់ពីររោងចក្រគឺ0.73 សង់ទ <sharp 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 ីម <sharp <sharp ៉ <sharp. <sharp ែត្របើ៣ខ្ទង់គឺ0.735សង់ទីម៉ែត្របាទអញ្ចឹងតារ៉ាតណ្ណ័យទាំងពីរនេះសិះបានយកមកផ្គុំធ្វើជាតារាងបាទនេះគ្រាន់តែជា dimension របស់គេទេឥឡូវយើងនៅក្នុងការតម្រូវទី3គឺតម្រូវឲ្យប្រៀបធៀបគណាត់ទូរស័ព្ទដែលវ៉ោះខ្លួនឯងជាមួយនឹងគណាត់ទូរស័ព្ទពីររងចាក់គឺយើងឃើញថានេះជួរលើនេះ បាទគឺជាកម្ពស់ជួរលើគឺជាក្រណាត់២រងចាក់មួយជួរនេះហើយលេខ2នេះគឺវាស់ខ្លួនឯងមួយជួរហ្នឹងបាទអញ្ចឹងក្រោយពីវាស់កម្ពស់ប្រវែងនិងកម្រាស់បន្ទាប់មកយើងកិរណីជា volume គឺខាងរងចាក់គឺស្មើនឹង97.18សង់ទីម៉ែត្រគីបបាទក្រណាត់នេះគឺក្រណាត់កាត់ជាសង់ទីម៉ែត្រ ចម្ងាយអេសសើវោះខ្លួនឯងគឺឃើញ99.39សង់ទីម៉ែត្រគីបដូច្នេះបើយើងពិនិត្យមើលការខុសគ្នាគឺយើងរបស់សើគឺលើពីរោងចាក់2.21សង់ទីម៉ែត្រគីបហើយបើគិតអំពីភាគរយនៃភាពត្រឹមត្រូវគឺបានន័យថាសើវោះនឹងត្រឹមត្រូវប្រមាណ97.78ភាគរយវាអាចស្មើនឹង98ភាគរយ ហើយមូលហេតុដែលវ៉ខុសនោះគឺសិស្សយល់ថាដោយសារតែលេខ2រួងចាក់គឺគេបង្ហាញទៅជាគណាត់មីលីម៉ែត្រចំណែកឯค liper ដែលសិស្សប្រើវ៉នេះគឺបង្ហាញជាលេខសង់ទីម៉ែត្រដូច្នេះនៅខាងក្រៅនៃ ក២សង់ទីម៉ែត្រគឺជាការវៃស្មារតរបស់សិសទេមិនមែនជីចេញលេខទេអញ្ចឹងបើវៃស្មារតជួងកាលអាចខ្វះលេខគេជួងកាអាចលឺលៃគេដូច្នេះពេលដែលយើងកាណីជា volume គឺវាធ្វើឲ្យយើងនឹងលឺគេបាទហើយលឺនោះគឺលឺចំណុចណាខ្លះនេះគឺនៅក្នុងនេះមានហើយដូចជាកំរាស់កម្ពុះនេះក៏យើងលឺប្រវែងទទឹងក៏យើងលឺហើយកំរាស់ក៏យើងវាស់ទៅលឺ ដូចនេះទាំងបីຂະຫນາດນີ້សរុបមកគឺយើងលើកគេ2.21ຊັງຕີແມັດກິບចូលទៅដល់ចំណុចການតម្រូវទី4ກໍລະນີម៉ាសទូររស្បខ្លួនឯងដោយប្រើ element 2ໂດຍខាងក្រោម element ទី1គឺឈ្មោះរបស់សះ V2 គឺមាន5អក្សរដូចនេះសះជ្រើសរើស element ដែលមានឈ្មោះថា vanadium វិតាំងដោយអក្សរ V ហើយធាតុនេះគឺវាស្ថិតនៅក្នុងលេខរៀងទី23ដូច្នេះសិសសូមបង្ហាញបាទអ៊ីលីម៉ង់មួយហ្នឹងបន្តិចនេះគឺជាអ៊ីលីម៉ង់វ៉ាណេឌីមគឺតាងដោយអក្សរ V នៅលេខរៀងទី23អញ្ចឹងឈ្មោះរបស់សិសគឺនេះពីលើមកគឺលេខ5បាទមាន5អក្សរគឺសិសយកធាតុមួយហ្នឹង យើងសិស្សចាប់ដើមកដានីម៉ាស់សម្រាប់ករណីម៉ាស់គឺដបងនេះគឺយើងត្រូវដឹងដែរមុននឹងចូលទៅដល់ម៉ាស់គឺនេះអសរនេះគឺជាភាសាក្រិចគេហៅថារ៉ូភាសាអង់គ្លេសគេហៅថាដេនស៊ីធីរ៉ូស្មើនឹងម៉ាស់ចែកឲ្យ volume ដូច្នេះនាំឲ្យម៉ាស់ស្មើនឹងរ៉ូគុណឲ្យ v គុណឲ្យ volume DAO យើងដឹងថារោស្មើន bueno ឹង6.11ក្រាមក្នុង1សង់ទីម៉ែត្រគីបនិង volume គឺស្មើនឹង97.18សង់ទីម៉ែត្រគីបដូច្នេះយើងបានម៉ាស់បវីគឺស្មើនឹង597.558ក្រាមអញ្ចឹងសូមបន្តទៅធាតមួយទៀតធាតមួយនេះគឺ ២អក្សរមាន៣អក្សរគឺត្រកោលរបស់សិស្សគឺកាន់មាន៣អក្សរអញ្ចឹងគឺប៉ាស់ចំអាលុយមីញូមដោយអក្សរកាត់គឺ AL លេខរៀងទី13បាទនេះបាទអញ្ចឹងអឺលេខរៀងត្រកោលរបស់សិស្សគឺ៣អក្សរអញ្ចឹងសិស្សជ្រើសរើសយកអឺ AL អាលុយមីញូម បាទអញ្ចឹងយើងប្រើរូបមន្តដូចមុនដ o ដែលអញ្ចឹងរੋរបស់អាឡូមីញ៉ូមគឺស្មើនឹង2.70ក្រាមក្នុង1សង់ទីម៉ែត្រគីបហើយ volume គឺស្មើនឹង97.18សង់ទីម៉ែត្រគីបដូច្នេះយើងបាន mass ស្មើនឹង262.386ក្រាមសូមចូលទៅដល់ចំណុចការតម្រូវទី5គឺតម្រូវឲ្យគូ crystal structure ចំពោះ element ទាំងពីរខាងក្រោម5.1 element vanadium គឺវាជា bcc ហើយ atomic radius គឺស្មើនឹង134 pm diamonder វាគឺស្មើនឹង268 pm ហើយនឹង a គឺស្មើនឹង309.4597ឬក៏ស្មើនឹង4អចែកឲ្យឬក៏3បាទអញ្ចឹងនៅក្នុងនេះគឺសិស្សគាត់តែដាក់មកទេគឺនៅក្នុងអង្គឯកសារគឺសិស្សបានកើតករណីជាហោហែតើបវាចេញមកលេខនេះប៉ុន្តែនៅក្នុងនេះគឺសិស្សដាក់កាត់កាត់មកបាទ element មួយទៀតគឺ element aluminum វាគ uh, ឺជា fcc បាទ radius របស់វាគឺ143 pm diameter របស់វាគឺ286 pm ហើយនឹង a របស់វាគឺ2ឬក៏ 2r បាទកាលនេះទៅគឺឃើញ404.465ចឹងនៅក្នុងឯកសាររបស់សិស្សគឺមាន link សម្រាប់ បាទលោកគ្រូទាញ crystal structure ទាំងពីរ element នេះហើយចូលដល់ចំណុចការតម្រូវទី6គឺករណី APS ចំពោះ element ទាំងពីរដែលបានជ្រើសរើសនៅក្នុងចំណុចទី4ខាងលើយើងដឹងហើយតាមរូបមន្ត APS គឺចំនួន erm គុណនឹងចំនួន volume erm ចែកជាមួយនឹង volume unit cell element ទី1នេះគឺករណី element one dim វាជា aps bcc នៅក្នុងឯកសារគឺសិស្សបានករណីជាลําดับลําដ ಾಯ រហូតដល់ចេញលទ្ធផលប៉ុន្តែនៅក្នុងការបង្ហាញនេះគឺសិស្សគ្រាន់តែបង្ហាញរូបមន្តហើយនឹងបង្ហាញចម្លើយអ្វីៗគឺសិស្សនឹងសម្រាយនៅក្នុងឯកសារទាំងអស់ អញ្ចឹងសម្រាប់ APS BCC គឺវាស្មើនឹង0.680ឬក៏ប្រហាក់ប្រហែលនឹង68%ចំណុច6.2គឺករណី APS FCC របស់អាលុយមីញ៉ូមក្រោយពីករណីនៅក្នុងអង្គការជាលំដាប់ลําដ້ອຍគឺបានចែងលទ្ធផល APS FCC គឺស្មើនឹង0.740ឬក៏ប្រហាក់ប្រហែលជាមួយនឹង74%ចូលដល់ការតម្រូវទី7គឺការប្រៀបធៀប element ទាំងពីរដែលប្រៀបធៀបដោយខាងក្រោមក៏ទំងន់តាមួយណាធ្ងន់ជាង vanadium គឺស្មើនឹង597.558 g aluminum ស្មើនឹង262.386 g ដូច្នេះ element ដែលធ្ងន់គឺ vanadium ខគឺប្រៀបធៀបថាតើ element ទាំងពីរមួយណាអាចញាត់ចូលក្នុង unit cell បានច្រើនជាងគេយើងឃើញថា vanadium គឺស្មើនឹង68% aluminum ស្មើនឹង74% ដូចនេះតាមរយៈលេខនេះគឺបានន័យថាអាលុយមីញូមអាចញុកក្នុងយូនីត செல் បានច្រើនជាវ៉ាណេឌីមបាទសូមអរគុណ